chen mơ mà đong tiết mơ em bơ pi sao mà sao mà đong tiết mơ em bơ mốc chăm mà sao mà đong tiết mơ có loan mòn tha ui trùng đắp đắp ui trùng đắp đắp ui bro ấy nó lo đói khai mình đai khơi tay bờ tiệp bê nắng riềm đai thom sầm vần la cõi cá để coi tôi đôi ngày con khăng mơ mình chọn chọn coi con thay nên sắp bờ sa em bấy đôi con chân đôi trơn nọ bấy đôi chỉ con bà răng So my dog beat me, and my mug jump. So my dog beat me, go run, run, run. ខ្ញុំបាទឈ្មោះមូសាមកពីសាលាសកលវិទ្យាល័យ Norton ខ្ញុំមកទីដើម្បីចូលរួមកម្មវិធី Talent for a Cause ដើម្បីប្រមូលថវិកាទៅគិងកោថវិកាដើម្បីទៅជួយសប្បុរសជនទុរគតនិងក្មេងកំព្រានៅតាមតំបន់ដាច់ស្រយាលនៅតាមតំបន់ដាច់ស្រយាលទាំងអស់នេះនឹងជួយកសាងសាលារៀនដែលពួកគាត់ខ្វះខាតហើយនឹងហើយចុងហើយក៏សូមអំពាវនាវឲ្យមហាជនទាំងអស់នេះចូលរួមបរិច្ចាគទាំងអស់គ្នាតិចក្តីច្រើនក្តីទោះបីជាខ្ញុំអត់មានជាថវិកាដើម្បីបរិច្ចាគក៏ដោយក៏ព្យាយាមមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនទែនដែលបានចូលរួមជាកម្លាំងកាយដើម្បីប្រមូលថវិកាដើម្បីទៅជួយពួកគាត់ទាំងអស់គ្នាអរគុណខ្ញុំបាទឈ្មោះមេវាសនាមកពីសាកលវិទ្យាល័យបញ្ញាសាស្ត្រតកតងនឹងការចូលរួមកម្មវិធី charity នេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនទែនដោយទីមួយគឺខ្ញុំបានរួមចំណែកនៅក្នុងការជួយដល់អ្នកក្រីក្រក៏ដូចជាយកលុយហ្នឹងដើម្បីជួយនៅក្នុងការធ្វើសាលារៀននៅតាមទីជនបទទី2មួយទៀតខ្ញុំបានឃើញនៅកម្លាំងនៃការសាមគ្គីគ្នាកម្លាំងនៃការជួយរបស់បងប្អូនរបស់បងបងសិស្សានុសិស្សគ្រូគ្រូអីហ្នឹងដែលគាត់សុខចិត្តចំណាយពេលវេលាមកចូលរួមក៏ដូចជាចំណាយនឹងថវិកាផ្ទាល់ខ្លួនរបស់គាត់ដើម្បីចូលរួមហ្នឹងគឺដោយគាត់មានគំនិតមួយថាបើតាមខ្ញុំយល់ណាតើគាត់មានគំនិតមួយថាគឺប្រជាជនត្រូវតែ give helping hand មានន័យថាចេះជួយគ្នាទៅវិញទៅមកហ្នឹងហើយទង្វើទាំងអស់ហ្នឹងគឺមានផលប្រយោជន៍ខ្លាំងខ្លាំងមែនទែនទី1គឺគាត់បានជួយខ្លួនគាត់ទី2គាត់បានបង្ហាញនៅសកម្មភាពបានបង្ហាញនៅទង្វើល្អទៅកាន់អ្នកដទៃទៀតអញ្ចឹងគឺមានផលប្រយោជន៍ដល់អ្នកដទៃខាងទៀតដែលគាត់ឃើញថាមនុស្សគឺចេះជួយគ្នាអញ្ចឹងគឺគាត់ជួយតាមគ្នាអញ្ចឹងដែរអញ្ចឹងហើយដល់អញ្ចឹងទៅវាជាផ្នែកមួយនៅក្នុងការអភិវឌ្ឍនៅប្រទេសទាំងមូលក៏ដូចជាសហគមន៍យើងកុំឲ្យមានពាក្យគេថាអីខ្មែរយើងមានការអប់រំទាបអីចឹងតែតាមពិតទៅគឺខ្មែរយើងវាដោយសារខ្វះខាតអញ្ចឹងទេអញ្ចឹងទៅយើងចេះជួយគ្នាអញ្ចឹងទៅធ្វើឲ្យអនាគតប្រទេសយើងមានការរីកចម្រើនបាទសូមអរគុណ